Xong đang tịt mới liên đọc hỏi ngay chỉ càng nghe là bỏ papaឬក៏càng nghe bỏ mẹ có liếng papa có liếngតែpapa liếngមិនសូវស្អាតដូចម៉ាក់លៀងត្រូវអត់មកpapaថ្ងៃហ្នឹងអូនសុំរៀន papa ពីការលាងដបជាពិសេសគឺក្បាលបដូរនឹងតែម្ដងជាដំបូង papa គ្រាន់តែដោះក្បាលមុំចេញពីដប papa ឃើញអត់កកម្សៅនៅក្នុងនឹងពេញហ្មងណាបន្ទាប់មក papa ត្រូវបែងចែកក្បាលមុំរង្វង់កងហើយនឹងដបមុននឹងធ្វើការលាងសម្អាតតែ papa ត្រូវកលែងជាមួយទឹកស្អាតជាមុនសិនបន្ទាប់មក papa ត្រូវលាងសម្អាតជាមួយសាប៊ូនិងប្រើច្រាសដុសសម្អាតជុំវិញក្បាលបដូរ papa ត្រូវដុសសម្អាតគ្រប់កន្លះកន្លោះទាំងអស់ទាំងផ្នែកខាងក្នុងនិងខាងក្រៅpapa ពេលលាងសម្អាតតែកុំដុសខ្លាំងពេកជាពិសេសត្រង់កន្លែងរងខ្យល់នេះដុសខ្លាំងពេកប្រយ័ត្នរហែកនឹងអស់លុយទិញថ្មីហ្មងប៉ុន្តែត្រូវប្រកាសថាលាងសម្អាតឲ្យបានស្អាតអត់មានសារជាតិទឹកដោះស្អិតនៅជាប់ក្នុងរងខ្យល់ហ្នឹងណាលោកប៉ាទាំងក្បាលបដោទាំងរង្វង់កងដបឬក៏ក្របអីប៉ាត្រូវលាងឲ្យស្អាតមកក្រោយពេលលាងសម្អាតរួចប៉ាយកទៅដាក់ចំហុយសម្រាប់មេរោគនិងសង្ងួតផងមុននឹងយកឲ្យអូនប្រើម្ដងទៀតអនាម័យលើដបទឹកដោះគោពិតជាសំខាន់ទាក់ទងនឹងសុខភាពនិងការលូតលាស់របស់កូនដែលលោកប៉ាអ្នកម៉ាក់មិនអាចមើលរំលងបាន